ខ្ញុំប្រាប់ថ្វាយបង្គំព្រះពុទ្ធព្រះធម៌ហើយព្រះសង្ឃមកតាមតាមីកណាទីតែពួកយើងនឹងជជែកគ្នាបន្តនៅក្នុងឯកសារក្រមរដ្ឋប៉វេនីតែឯកសារក្រមរដ្ឋប៉វេនីក៏ពួកយើងជជែកគ្នាអំពីការរៀបចំឲ្យមានជាមហាសន្និបាតសមាជិកនិងការរៀបចំជាការកោះប្រជុំមហាសន្និបាតហើយបញ្ជាក់ដែរថានៅក្នុងការជជែកហ្នឹងគឺជាការជជែកអំពីការប្រភេទនៃការបើកជាក្រុមហ៊ុនរកស៊ីដោយមានកិច្ចសហប្រតិបត្តិការជាមួយនឹងអ្នកដបតៃទៀតម្នាក់ដែលយើងប្រើភាសាសាមញ្ញថារកស៊ីចូលហ៊ុនគ្នាតែក្នុងភាសានេះច្បាប់នៅក្នុងឯកសារក្រមរដ្ឋប៉វេនេះប្រើភាសាថានីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតចាអញ្ចឹងពួកយើងក៏ជជែកគ្នាអំពីរបៀបនៃការបើកមហាសន្និបាតរបៀបនៃការសម្រេចចិត្តទួលនីតិរបស់អភិបាលនិងអ្នកទទួលខុសត្រូវជាដើមថ្ងៃនេះនឹងបន្តចូលទៅដល់មាត្រា99នៃក្រមរដ្ឋប៉វេនីបងប្អូនបន្ទាប់ពីរដ្ឋធម្មនុញ្ញចូលដល់រដ្ឋប៉វេនីហើយការដែលពួកយើងបញ្ចូលរដ្ឋប៉វេនីនេះគឺជាច្បាប់បុគ្គលជាច្បាប់ដែលអាចការពារប្រយោជន៍បុគ្គលផ្ទាល់ខ្លួននិងក្រុមគ្រួសារការពារទ្រព្យសម្បត្តិឯកជនរបស់បុគ្គលរបស់ក្រុមគ្រួសារនិងរបស់ក្រុមហ៊ុនជាដើមបងប្អូនណាដែលចេះច្បាប់រដ្ឋប្រវេណីក្នុងក្រមព្រំប្រទាននេះអាចទៅជជែកគ្នាជាមួយនឹងមេភូមិមេឃុំច្បាយស្រុកច្បាយខេត្តបានកម្រិតត្រឹមស្រុកត្រឹមខេត្តអាចចូលដល់រដ្ឋមន្ត្រីផងក៏ថាបានណាបើទោះបីជាមិនបានជំនាញដល់រដ្ឋមន្ត្រីក៏ប៉ុន្តែតែត្រឹមសាលាខេត្តរោគ្រោមនេះគឺអាចជជែកបានហើយណាបងប្អូនបងស្រួនបងប្អូនណាពួកយើងបានចាប់ដើមជជែកអំពីរដ្ឋប្រវេណីសុភាតាពីដែលយើងនិយាយអំពីអំណាចរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងច្បាប់នេះតើគាត់ចេះច្បាប់នឹងកើតអំណាចអ្វីតាមទៅការទស្សនវិចារណាសភានៃកន្លងមកអំណាចនីតិបញ្ញត្តិអំណាចនីតិប្រវត្តិអំណាចសាលាការនេះជាអំណាចពិសេសប៉ុន្តែមានអំណាចមួយទៀតដែលយើងតែងតែហៅថាអំណាចច្បាប់ពលរដ្ឋមានអំណាច5គឺអំណាចសភាជាតិអំណាចរដ្ឋសភាប្រតិភិនអំណាចគណៈរដ្ឋត្រីអំណាចនីតិប្រវត្តិអំណាចសាលាការអំណាចសារព័ត៌មាននិងអំណាចច្បាប់ចុះគ្រាន់តែពលរដ្ឋចេះច្បាប់នឹងកើតអំណាចមានឬអីបើគេទាញកំភ្លើងបាញ់យើងទៅសម្លាប់យើងគេយកខ្នងវាយយើងដាក់គុកផ្លុកទៅណាតើប្រជាពលរដ្ឋខ្មែរយកហិង្សាទៅប្រើហើយថាជាអំណាចឬក៏ច្បាប់បងប្អូនពិចារណាចុះប៉ុន្តែពួកខ្ញុំសម័យថាគឺពួកយើងចាត់ទុកថាច្បាប់គឺជាអំណាចរបស់ពលរដ្ឋវាមិនដូចជាការប្រើហិង្សាការប្រើកំភ្លើងទេចុះមានហេតុផលអ្វីដែលបញ្ជាក់ថាគឺពលរដ្ឋខ្មែរគឺអំណាចរបស់ពលរដ្ឋខ្មែរគឺជាច្បាប់ទៅវាមិនមែនអំណាចរបស់ពលរដ្ឋខ្មែរគឺជាការប្រើហិង្សាទេដូច្នេះបងប្អូនបើចង់ឲ្យបងប្អូនមានអំណាចសូមបងប្អូនងាកមករកច្បាប់ខ្លាំងផងខ្ញុំកំពុងដកគុំមិនដូចអីតែកំពុងហាត់គុណអ្នកកាយកាឥឡូវចេះមុនសភាឆ្លើយបងប្អូនទុកឲ្យពេលវេលាបងប្អូនឆ្លើយដែរតើហេតុអ្វីគ្រាន់តែពលរដ្ឋរដ្ឋចេះច្បាប់គឺកើតអំណាចដោយពួកយើងដឹកចាក់ចម្រៀងចំនួន50បទ
ចប់តែម្ដងឲ្យបងប្អូនគិតទៅឆ្លើយទៅណាបងប្អូនតែជួយឆ្លើយណាតើពេលដែលពលរដ្ឋខ្មែរចេះច្បាប់អញ្ចឹងកើតអំណាចតើវាជាអំណាចអ្វីហេតុអ្វីមិនមែនហិង្សាហេតុអ្វីមិនមែនសង្គ្រាមហេតុអ្វីមិនមែនការផ្ដួលរំលំដោយប្រើសង្គ្រាមនៅដែលមានដារីតើមានឧទាហរណ៍បងប្អូនឲ្យឧទាហរណ៍1 2 3សុភានឹងខ្ញុំនឹងឲ្យឧទាហរណ៍ដែរហេតុអ្វីគាត់តែចេះច្បាប់កើតអំណាចឥឡូវចម្រៀងមួយបទដែលជាងដោយបងសំជំនិតជាទាហាននៅឯខេត្តពោធិ៍សាត់គាត់មានចម្រៀងបកស្រាយនិយាយអំពីហេតុបង្កើតផលតែជ្រៀងអ្នកភ្លេងរបស់យើងគឺបងប្អូនពីការភ្នែកណាសូមស្ដាប់តទៅអូនតាបង្កើតអ្នកម្ដាយគុករីម្ដាយអើយគុករីម្ដាយបងកើតពួកយើងហេតុបងកើតថតព្រោះក្នុងតាចិត្តបានណារូរឿងតាពីកាពិតតាំងកំណាក្នុងតាំងកំណាក្នុងកម្ពុជារដ្ឋបបបធោភពផងទឹកអាដីគិតទឹកអរទេសណាឆ្ងាយចិត្តរវាប្រពីញាអេកែមរតកអាចិត្តកែមរតកចិត្តសំសមាអើអើអើសិលធម៌បញ្ញាសិលធម៌បញ្ញាមានអាយុវែងខ្លាយជាផេះក៏មិនវងវែងជុំអ្នកអាប្រឹងប្រែងមិនទុកជាតិណាចាលអើយ
សិនក្តីស្លាប់ថិតសិនក្តីស្លាប់ថិតជាអាចិនត្រៃនឹងសាសនាព្រះតគូសូនគេឈ្មោះនៅសំជារាក់ងាជុនអើកាយខ្លាយជាផេះកាយខ្លាយជាផេះមិនទុកជាតិចោលអ្នកជុំមកនំមុនទុករាក់តាជាតិសាសន៍អើបងប្អូនហើយចម្រៀងមួយបាត់ទៀតតើបងអូនបាន់ឌីតើបងបាន់ឌីក៏បានបង្ហើសម្រៀងដើម្បីជួយការដាស់សេះស្មារតីបងប្អូនដែរតែគំនិតសំណួរដែរពួកខ្ញុំដាក់ឥឡូវថាតើអំណាចពលរដ្ឋឋិតនឹងច្បាប់តើគ្រាន់តែពលរដ្ឋចេះច្បាប់នឹងកើតអំណាចតើកើតដោយរបៀបណាសូមបងប្អូនជួយឆ្លើយសំណួរនឹងផងនៅពេលដែលពួកយើងកំពុងតែចាក់ចម្រៀងជូនបងប្អូនហើយក៏សង្ឃឹមថាបងប្អូនមានសតិស្មារតីខ្ពស់នៅក្នុងការចូលរួមជួយជាតិពីព្រោះគ្មានបរទេសណាដែលអាចជួយជាតិបានក្រៅពីខ្មែរខ្លួនឯងទេហើយចំណែកណាមួយរបស់យើងតែពួកយើងប្រឹងប្រែងនោះបងប្អូនក៏ជាចំណែកមួយដែលអាចធ្វើឲ្យមានការបន្តចំនួនដែរព្រោះមិនមែនយើងស្រឡាញ់ជាតិតែចំនួនយើងហើយចំនួនក្រោយៗគេមិនស្រឡាញ់ទេហើយក៏ដូចអ្នកមុនអញ្ចឹងមិនមែនអ្នកមុនស្រឡាញ់ជាតិហើយចំនួនយើងនិងចំនួនក្រោយយើងគេឈប់ស្រឡាញ់ដែរណាអញ្ចឹងការដែលពួកយើងឲ្យបងរួឲ្យតរួបទចម្រៀងរបស់វណ្ណីគឺរួដែរឃើញសោះចឹងវាបងប្រហែលជាណាបាត់ឬជាយ៉ាងម៉េចឲ្យតអូសអូសអត់ត្រូវអូសមិនត្រូវអូសអត់ដល់អញ្ចឹងបងប្អូនការដែលយើងស្រឡាញ់ជាតិមាតុភូមិយើងស្រឡាញ់បន្តគ្នាអូប្រូសាវឌីដាក់ដល់ឆ្នាំនឹងអញ្ចឹងមកជាឆ្កល់មិនក៏សាវឌីបញ្ញាវីដេអូមកច្រើនពេកទៅគៀងអស់ទៅណាដល់ឃើញទេសិវាបងរោមិនឃើញទេ
បងប្អូនតែសារតែខ្ញុំកំពុងតែរោចម្រៀងតែវណ្ណីជាងតែបើរោអត់ឃើញទេខ្ញុំនឹងដូរណាខ្ញុំរោមួយដង្ហើមទៀតសិនតែបើរោមិនឃើញទេខ្ញុំដូរហើយណាណាណា4នាទីណាតោះតាបុណ្យតើមើលទេអូនគេទៅបាញ់ឆ្នាំហើយឲ្យស៊ីនៅក្នុងហ្នឹងណាបើផ្ញើមកក្នុងណាសិស្សពីអបងប្អូនតោះឥឡូវអ្វីដែលខ្ញុំចង់បញ្ជាក់អមាញ់មិញគឺពួកយើងបង្កើតវីរៈភាពថ្ងៃនេះដូចតែពួកយើងបានចូលរួមម្សិលមួយថ្ងៃជាមួយនឹងបងប្អូននៅបងប្អូនកម្ពុជាក្រោមនៅឯវត្តសាមគ្គីរាំងសីនៅកម្ពុជាក្រោមហ្នឹងណាអញ្ចឹងពួកគាត់បានបង្កើតវីរៈភាពទៅឲ្យយើងឯយើងបង្កើតវីរៈភាពទៅឲ្យខ្មែរចំនួនក្រោយទៀតណោះអញ្ចឹងជម្រាបបាត់ទៀតតែបាត់ទីដែលជឿពីបាត់ជម្រាបបាត់ទេតែពួកយើងខ្លួនឯងណាបាត់ថ្មីពួកប្រទ្របធម្មជាតិហើយវាផ្ណោសេដ្ឋកិច្ចមនុស្សប្រើចាំបាច់អើងអើយជាអមតៈដូនតាខ្មែរប្រឹងធ្វើដោយជឿចាំងត្រាយរលអន្តៈអើងអើយចាំងក៏ជាប្រុងត្រាយរលអន្តៈអើងអើយចាំងក៏ជាប្រុងប្រសិទ្ធនៅហើយចិញ្ចឹមពូជខ្មែរទឹកដីធ្វើស្រែអើងឲ្យចំការក្រោយគុំចិញ្ចឹមជាតិខ្មែរកូនដាលលើក្រោមក្មេងចាំងតូចធំអើងឲ្យខ្មែរល្បីសង្ស័យក្មេងចាំងតូចធំអើងអើយខ្មែរល្បីសង្ស័យកាពីគេយើងអើយដោយសិលបញ្ញា23តុងឡាអើយច្បាប់ជាស្រឡៃកាពីទីនីខ្មែរទាំងចិត្តឆ្ងាយធ្វើនយោបាយអើយពលរដ្ឋសង្ឃធ្វើនយោបាយអើយពលរដ្ឋសង្កម្មទឹកដីខ្មែរមានអើយជីវិតរវើកពលរដ្ឋចេញលើកអើយផ្សព្វផ្សាយប្រចាំពលឯកតាំងនាមម្ចាំណាចប្រាំពលស្គាល់ឆ្វេងស្ដាំអើងអើយកើតឯកភាពជាតិពលស្គាល់ឆ្វេងស្ដាំអើងអើយកើតឯកភាពជាតិThank you.
ពេលយើងមើលហើយដល់សល់បញ្ញា23ទុំឡាមើលច្បាប់ជាស្រឡាយការពៀតនេះខ្មែរទាំងចិត្តឆ្ងាយធ្វើនយោបាយមើលពលរដ្ឋសង្កមធ្វើនយោបាយហើយពលរដ្ឋសង្កមទឹកដីខ្មែរមានហើយជីវិតរវើពលរដ្ឋចែងលើកមើលឲ្យសពសាយប្រចាំពលអាចទាំងនាមម្ចាំអំណាចប្រាំពលស្គាល់ឆ្វេងស្ដាំមើលឲ្យកើតឯកភាពជាតិពលស្គាល់ឆ្វេងស្ដាំមើលឲ្យកើតឯកភាពជាតិឥឡូវពួកយើងចាប់ដើមសុភាអាចឆែកមួយងងបានថាតើគ្រាន់តែចេះច្បាប់នឹងកើតអំណាចតើមានជាអីដែលហៅថាអំណាចអាចឈ្នះកំភ្លើងបានអ្ហ៎ពលរដ្ឋចេះច្បាប់នឹងអាចឈ្នះកំភ្លើងអាចឈ្នះហង្សាអាចឈ្នះកាលគម្រាមកំហែងការកាប់សម្លាប់បានឥឡូវតោះឥឡូវស្ដាប់ហេតុផលណាបងសឹងរីជភូបងសរួនមកតាំងពីមុនគេអត់ឃើញឆ្លើយណាអ្នកមីងឡុងកំហួរបងគោលស្ពីរីតពួកយើងនៅបាត់ដំបងនៅរតនមណ្ឌលមកធ្វើភូមិឃុំពលិជ្ជកម្មនៅទីនេះដើម្បីជួយដល់ខ្មែរដែលជាអ្នកស្នាជាតិធ្វើយ៉ាងម៉េចគឺធ្វើឲ្យម្ចាស់ការរបស់យើងស្រឡាញ់ជាតិដល់តែប្រជាពលរដ្ឋនឹងមានម្ចាស់ការចំពោះជីវភាពបានធ្វើការស្រឡាញ់ជាតិនឹងតជំនាន់បានណាបងគង់វិតបកកាលណាយើងជំនាន់យើងក្រីក្រលំបាកវេទនាជំនាន់កូនយើងទៅជាទាសករបស់ប្រទេសទៅហើយអញ្ចឹងប្រទេសយើងគង់បាត់តែនឹងរស់នៅអត់មានន័យសោះណាអញ្ចឹងសុភាតើការដែលពលរដ្ឋដែលហៅថាអំណាចពលរដ្ឋនៅក្នុងអំណាចនីតិបញ្ញត្តិនីតិប្របាយអំណាចតុលាការនិងអំណាចក្នុងច្បាប់តើការចេះច្បាប់នេះកើតអំណាចយ៉ាងដូចម្ដេចសូមជួយការចេះច្បាប់របស់ពួកយើងជាពលរដ្ឋគឺកើតអំណាចត្រង់ថាដោយសារតែទី1គឺអំណាចកំពូលទាំង3គឺជាអំណាចដែលបង្កើតដែលត្រូវបានបង្កើតឡើងដើម្បីការពារប្រជាពលរដ្ឋដើម្បីការពារដោយសន្តិវិធីនិងនីតិវិធីអញ្ចឹងបើសិនជាយើងចេះច្បាប់យើងចេះអំណាចនោះនឹងធ្វើឲ្យអំណាចកំពូលទាំង3នីតិបញ្ញត្តិនីតិប្រតិបត្តិអំណាចតុលាការគឺពលរដ្ឋជាអ្នកប្រើបានដល់ជាតិខ្មែរតែបើយើងអត់ចេះច្បាប់ទេគឺអំណាចកំពូលទាំង3នឹងត្រូវបានប្រើដោយបិសាចគឺបិសាចកៅអីនឹងប្រើអំណាចកំពូលទាំង3នេះដើម្បីពួកគេបានកៅអីដើម្បីពួកគេបានឋានៈបុណ្យស័ក្តិពួកគេនឹងប្រើលំមនៅអំណាចដោយកាត់ទឹកកាត់ដីជាដើមតែបើយើងចេះច្បាប់យើងធ្វើឲ្យអំណាចកំពូលទាំង3នេះស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ពួកយើងយើងនឹងកំណត់បាននៅជោគវាសនាជាតិខ្មែរទ
ទី2ការដែលពួកយើងចេះច្បាប់ហ្នឹងវាមានអំណាចត្រង់ថាយើងត្រូវមើលថានៅកម្ពុជាបីសាច់កៅអីបីសាច់ទ្រព្យសម្បត្តិបីសាច់បពពួកនិងអាយ៉ងគឺពួកគេនឹងអស់អិទ្ធិពលដោយសារច្បាប់ពួកគេនឹងអស់អិទ្ធិពលដោយសារការប្តឹងទៅតុលាការពួកគេនឹងអស់អិទ្ធិពលបើកាលណាតែពួកយើងជាពលរដ្ឋនិយាយភាសាច្បាប់វិជារបស់យើងវិជាច្បាប់សកម្មភាពរបស់ពួកយើងគោរពនិងធ្វើតាមច្បាប់ចិត្តរបស់យើងគិតអំពីច្បាប់អញ្ចឹងពួកគេនោះគឺលែងមានអធិពលអ្វីទៀតហើយពួកគេលែងអាចកុហកពូតពោបោកប្រាស់ពួកយើងបានពួកគេលែងអាចធ្វើឲ្យយើងបោះបង់អំណាចតឡាកាចោលពួកគេគឺនឹងបើមាត់របស់ពួកគេត្រូវតែរឹងស្គាមត្រូវតែលែងលំអប់អីបានតទៅទៀតតែបើយើងអត់ចេះច្បាប់ទេគឺអធិបុលរបស់ពួកគេគឺកើនឡើងដោយស្វ័យប្រវត្តិអញ្ចឹងនេះគឺជាផលប្រយោជន៍ទី2ថាបើកាលណាតែយើងចេះច្បាប់យើងជាពលរដ្ឋនេះអត់ចាំបាច់ប្រើកំភ្លើងកំបិតគូថៅអត់ចាំបាច់ប្រើហិង្សាទេគឺយើងនិយាយតែភាសាច្បាប់យើងសកម្មភាពតែច្បាប់ក៏បីសាច់ក៏អីបីសាច់បាក់ពួកបីសាច់ទ្រព្យសម្បត្តិពួកគេភ័យហើយបើយើងចេះប្តឹងទៅទៀតពួកគេត្រូវតែអស់អិទ្ធិពលអាហ្នឹងគឺជាកន្លឹះសំខាន់ទី2ដូច្នេះហើយបានជាពួកខ្ញុំបញ្ជាក់ជារឿយរឿយនៅគោលជំហរថាពេលដែលបងប្អូនចង់បានយុត្តិធម៌ពេលដែលបងប្អូនចង់បានជាគំនិតពេលដែលបងប្អូនចង់បានចង់ការពារទ្រព្យរបស់ខ្លួនឯងតើបងប្អូនជឿច្បាប់ឬក៏អត់នឹងគឺជារឿងសំខាន់ទីមួយដែលពួកយើងតែងសួរពពោះបើអត់ជឿច្បាប់ទេគឺអត់មានអ្វីជាគំនិតត្រូវផ្ដល់ឲ្យបន្តទៀតទេព្រោះជាបំណងជាចក្ខុនិមិត្តរបស់ពួកខ្ញុំរហូតទៅដល់កំណត់ថា20ឆ្នាំហ្នឹងគឺពួកយើងជឿទៅលើច្បាប់ពួកយើងគោរពច្បាប់តទៅមុខទៀតក៏ពួកយើងគឺដាក់នៅជំនឿរបស់ពួកយើងទៅលើច្បាប់អញ្ចឹងពួកយើងជឿថាច្បាប់ហ្នឹងហើយដែលយើងមាននៅក្នុងខ្លួនរបស់ពួកយើងយើងដើរទៅជួបបិសាចគឺយើងមិនមែនជាអ្នកភ័យទេពួកគេដែលជាបិសាចនោះឮតែភាសាច្បាប់គឺដូចជាព្រះសូមបន្តបងប្អូនខ្ញុំទី2ខ្ញុំមិនយល់ប៉ុណ្ណឹងត្រង់ថានៅពេលដែលពួកយើងចេះច្បាប់គឺមិនមែនពួកយើងគឺជាអ្នកខ្លាចបិសាចទេពួកយើងជួបមន្ត្រីគឺពួកយើងក្លាហានហ៊ានសួរហ៊ានបង្កើតសំណួរគឺពួកយើងនឹងខ្លាចតែជាជនដែលក្លាហាននឹងខ្ញុំចង់បញ្ជាក់កលឹះទី2បញ្យល់ប៉ុណ្ណឹងកលឹះទី3ការដែលពួកយើងជាពលរដ្ឋដែលចេះច្បាប់នេះគឺមានអំណាចត្រង់ថាអីគឺយើងនឹងការពារអំណាចតុលាការព្រោះកាលណាតែតុលាការឯករាជ្យនោះគឺបិសាចកៅអីបិសាចបពពួកបិសាចទ្រព្យសម្បត្តិការសម្របច្បាប់នានាលែងមានតទៅទៀត
យុត្តិធម៌នឹងត្រូវបានកើតមានអំពើនិទានភាពនឹងត្រូវបានបញ្ចប់អំពើពុករលួយដែលកំទេចនៅរចនាសម្ព័ន្ធសេដ្ឋកិច្ចខ្មែរកំទេចខួរក្បាលខ្មែរឲ្យយើងជាខ្មែររស់នៅក្នុងប្រទេសរបស់ខ្លួនឯងហើយមិនប្រើបញ្ញាហើយចាប់ផ្ដើមស្អប់ខ្ពើមទៅលើការដឹកនាំស្អប់ពូជសាសន៍របស់ខ្លួនឯងអញ្ចឹងកលើទី3ថាពេលដែលយើងចេះច្បាប់គឺយើងចេះប្រើប្រាស់ប្រព័ន្ធតុលាការនោះនឹងអាចបញ្ចប់អំពើពុករលួយជាលក្ខណៈជាប្រព័ន្ធបញ្ចប់អំពើនិទានភាពបញ្ចប់នៅអំពើអយុត្តិធម៌នៅក្នុងសង្គមហើយចុងក្រោយនៅផលប្រយោជន៍ទី4ថាបើយើងជាពលរដ្ឋចេះច្បាប់គឺនឹងធ្វើឲ្យអ្នកស្នេហាជាតិកើនឡើងនឹងធ្វើឲ្យមនុស្សដែលមានមនសិការចំពោះជាតិត្រូវបានសុវត្ថិភាពនឹងធ្វើឲ្យដោះដាលនៅបណ្ឌិតអ្នកប្រាជ្ញបញ្ញវន្តអ្នកស្នេហាជាតិខ្មែរតែបើយើងអត់ចេះច្បាប់ទេគេអាចសម្លាប់យើងហើយគេត្រូវទៀតគេអាចសម្លាប់យើងហើយគេនៅចោតយើងថាយើងសំតែស្លាប់ឬក៏គេចោតយើងថាយើងល្ងង់គេនៅតែរកកំហុសទម្លាក់ដាក់យើងដែលយើងគឺអយុត្តិធម៌ស្ទួនតែបើយើងចេះច្បាប់នោះគឺអ្នកស្រឡាញ់ជាតិបានកោសិការស់របស់ជាតិវាកើនឡើងជាងប្រភេទជំងឺដែលមកតោងទាមជាតិខ្មែរអញ្ចឹងគាត់ថានឹងគឺជាចំណុចផលប្រយោជន៍ដែលយើងជាពលរដ្ឋខ្មែរត្រូវតែចេះច្បាប់ចា៎បងប្អូនខ្ញុំបានសរសេរជាសំណេរហើយណាហើយខ្ញុំនឹងមិនបញ្យលទេតែគាត់ណាអានជូនបងប្អូនតាមអ្វីដែលខ្ញុំសរសេរទុកនៅក្នុងនេះនៅមានសៀងហ៊ុនបងអ៊ុតគឹមលៀងអំណាចរបស់ប្រជាពលរដ្ឋខ្មែរនឹងគឺមានអំណាចនីតិបញ្ញត្តិអំណាចនីតិរដ្ឋបတ်អំណាចតឡាការអំណាចសារព័ត៌មាននិងអំណាចដែលចែងក្នុងច្បាប់ហើយថ្ងៃនេះក៏ចង់បញ្ជាក់ថាអំណាចដែលចែងក្នុងច្បាប់នឹងរបស់ពលរដ្ឋនឹងពេលដែលប្រជាពលរដ្ឋខ្មែរចេះច្បាប់កើតអំណាចទី1គឺប្រជាពលរដ្ឋខ្មែរមិនធ្វើខុសច្បាប់ដោយអចេតនាទេនេះគឺជាចំណុចពិសេសអំណាចនឹងពិសេសណាស់តែយើងធ្វើមិនធ្វើខុសច្បាប់ដោយអចេតនាគឺជាចំណែកមួយចូលរួមកសាងប្រទេសជាតិដ៏អស្ចារ្យដែរហើយនឹងជាអំណាចចូលរួមជួយជាតិទី2គឺការពារមន្ត្រីស្នេហាជាតិការពារមេដឹកនាំស្នេហាជាតិបានមានតែពលរដ្ឋចេះច្បាប់ទេទើបមន្ត្រីមេដឹកនាំស្នេហាជាតិនោះមានឱកាសដឹកនាំប្រទេសអាមន្ត្រីមេដឹកនាំក្បត់ជាតិទាំងឡាយនឹងអស់ដៃត្រូវប្រលេះដៃចេញពីជាតិប៉ុន្តែក៏បានប្រយោជន៍ទី3នឹងដែរគឺមន្ត្រីមេដឹកនាំដែលរំលោភអំណាចដែលយកអំណាចយកច្បាប់ចូលទៅជាន់ឈ្លីយកទួលនីតិរបស់ខ្លួនទៅលក់ទឹកលក់ដីលក់ជាតិមានតែភូមិក្បត់ជាតិពួកគេនោះក៏មិនងាយជិះតែប្រឡែងណៃពួកគេមិនអាចដឹកនាំប្រទេសតាមអំពើចិត្តទេណាពីព្រោះវាកើតអំណាចទី4គឺប្រជាពលរដ្ឋចេះប្តឹងប្តល់ចេះទាមទារតវ៉ាចេះធ្វើបាតកម្មចេះធ្វើកោតកម្មហើយរាល់ការប្រឹងទាមទារតវ៉ានោះគឺមិនធ្វើឲ្យមន្ត្រីមេដឹកនាំដែលអាក្រក់នោះងាយចាប់កំហុសគាត់បានឬក៏ធ្វើទុកបុកម្នេញគំរាមកំហែងទេតែពលរដ្ឋចេះច្បាប់ហើយអាការគំរាមកំហែងរបស់មន្ត្រីអាក្រក់ទូរយុសដែលអាក្រក់ជួររាជជាតិនោះគឺគាត់មិនងាយធ្វើបាបពលរដ្ឋអញ្ចឹងបានទេអំណាចចុងក្រោយពេលដែលយើងខំប្រឹងរៀនច្បាប់កាន់តែខ្លាំងនោះកើតសិលសមាធិបញ្ញាការមិនវិនិច្ឆ័យនោះនឹងកើតសុចៈពលិអ្នកចេះច្បាប់ប្រឹងប្រែងរៀនច្បាប់កាន់តែយូរកាន់តែមានសុចៈពលិកាន់តែមានសិលសមាធិបញ្ញាបងប្អូនសង្កេតខ្លួនឯងផងណាកុំឲ្យខ្ញុំថាដូចជាថាខ្ញុំថានៅលពូសរឹមសរឹមបងជ្រក់ពូម៉ៅអូយបងជ្រក់ពូម៉ៅហើយចុះកាលម្សិលមិញមិនឃើញជ្រក់ពូម៉ៅចូលមកហើយទៅដែរម្សិលមួយថ្ងៃ
អត់ឃើញអូបបអត់ដឹងមើលទៅខានមើលយូរពេកណាបងពៅបងពៅពូបងពូពៅណាប្រហែលជាបងជក់ពូម៉ៅអត់ដឹងខ្ញុំចេះតែឆ្ងល់មិនក៏មិនឃើញជ្រក់ដល់វត្តកម្ពុជាកងហើយគេគ្រប់គ្នាទៅអស់ហើយអត់ឃើញតែជ្រក់តែឃើញជ្រក់ឃើញមនុស្សហ่ะណាតោះពីឥឡូវនេះយើងចូលដល់រដ្ឋបវេនីមេត្រា99តោះទៀតខ្ញុំមិនបានបញ្យល់ទេណាបងប្អូនខ្ញុំសេខមមិនជូនឲ្យអញមិញសូមជួយសុខបងប្អូនពួកយើងមិនតយកម៉ោងនេះក្នុងការជជែកបន្ថែមទៀតនៅក្រមរដ្ឋបវេនីឯកសារក្រមរដ្ឋបវេនីមានសារៈសំខាន់ណាស់សម្រាប់ពួកយើងជាពលរដ្ឋជាពិសេសបងប្អូនទាំងឡាយដែលតែងតែចង់ឲ្យសកម្មភាពនៃការចូលរួមការពីជារបស់ពួកយើងគឺបានដោយសុវត្ថិភាពហើយមិនត្រូវបានលេះដល់មន្ត្រីដល់អ្នកដែលពាក់ស្លាកជាមន្ត្រីធ្វើទុកបុកម្នេញពួកយើងគឺពួកយើងត្រូវចេះក្រមរដ្ឋបវេនីសំខាន់ណាស់ការដែលមិនធ្លាក់ចូលទៅក្នុងបទញុះញង់ឬក៏បរិហាគេឬក៏ការបំផុសបំផលនានានេះយើងត្រូវយល់អំពីច្បាប់ក្រមរដ្ឋបវេនីអញ្ចឹងពួកខ្ញុំគឺបន្តក្នុងការជជែកនៅមាត្រា99នៅចំណុច1តទៅនឹងការត្រួតពិនិត្យឯកសារគណនីជាអាចខ្ញុំសូមអានជូនទាំងស្រុងចាំតិចអញ្ចឹងសូមឲ្យបងប្អូនចាំអញ្ចឹងម្សិលមិញពួកយើងបានជជែកគ្នាអំពីឯកសារគណនីណាបងប្អូនជាងខ្ញុំសូមរំលឹកដោយខ្ញុំអាននៅក្នុងមាត្រា98នៃក្រមរដ្ឋបវេនីមាត្រា98ការធ្វើនិងការយល់ព្រមលើឯកសារគណនីជាអាចរាល់ឆ្នាំអនុវត្តកិច្ចការអភិបាលត្រូវធ្វើឯកសារដែលបានកំណត់ដោយខាងក្រមនេះនឹងឯកសារលំអិតភ្ជាប់ជាមួយដោយសរសេរអំពីហេតុសំខាន់ដើម្បីពន្យល់បន្ថែមទៅលើការសរសេរនៅក្នុងឯកសារនោះកតារាងតលយៈកខរបាយការណ៍ចំណេញខាតគរបាយការណ៍អំពីកិច្ចការខសេចក្តីព្រៀងនៃសេចក្តីសម្រេចអំពីការចាត់ចែងប្រាក់ដែលនៅសល់ឬដំណោះស្រាយចំពោះការខាតបង់ចាអញ្ចឹងក្នុងនេះហើយដែលយើងហៅថាឯកសារគណនីអញ្ចឹងវាមាននៅក្នុងចំណុចដ៏សំខាន់នេះត្រង់ថាមានតារាងតលយៈកាមានរបាយការណ៍ចំណេញខាតរបាយការណ៍អំពីកិច្ចការសេចក្តីព្រៀងនៃសេចក្តីសម្រេចអំពីការចាត់ចែងប្រាក់ដែលនៅសល់ឬដំណោះស្រាយដែលខាតបង់អញ្ចឹងបងប្អូនអ្នកដែលបើក្រុមហ៊ុនរកស៊ីសហប្រតិបត្តិការជាមួយនឹងដៃគូណាត្រូវរៀននៅចំណុចហ្នឹងអញ្ចឹងបន្តថាការត្រួតពិនិត្យឯកសារគណនីជាអានអញ្ចឹងមិញខ្ញុំបានអានជូនបងប្អូននោះហើយគឺជាឯកសារគណនីអញ្ចឹងមាត្រា99និយាយពីការត្រួតពិនិត្យទៅលើឯកសារគណនីជាអាច1អភិបាលត្រូវទទួលការត្រួតពិនិត្យដោយអ្នកត្រួតពិនិត្យទៅលើឯកសារដែលបានកំណត់នៅក្នុងចំណុចនេះមួយនេះមួយនៃកថាខណ្ឌទី1នៃមាត្រា98ការធ្វើនិងការយល់ព្រមលើឯកសារគណនីជាអាចនៃក្រមនេះពីអាច
អានបែបនេះដើម្បីអ្នកស្ដាប់នឹងយល់គេអានចឹងណាអភិបាលត្រូវទទួលការត្រួតពិនិត្យដោយអ្នកត្រួតពិនិត្យមិនអភិបាលនឹងគាត់ជាអភិបាលគឺគាត់ជាអ្នកត្រួតពិនិត្យហើយគាត់ក៏ជាទីប្រឹក្សាដែរប៉ុន្តែគាត់ត្រូវត្រួតពិនិត្យត្រូវបានត្រួតពិនិត្យត្រូវបានត្រួតពីលើដោយអ្នកត្រួតពិនិត្យត្រូវបានត្រួតពិនិត្យដោយអ្នកត្រួតពិនិត្យមានអ្នកត្រួតពិនិត្យពីលើអភិបាលទៅទៀតទៅលើឯកសារដែលបានកំណត់ក្នុងចំណុចទី1សំទោសក្នុងចំណុចនី1នី1នៃកថាខណ្ឌទី1នៃមាត្រា98មាត្រា98នេះកន្លែងនេះដែលបងចង់ប្រាប់សភានោះមាត្រា98ហ្នឹងពេលឃើញមកចោលគេនិយាយចេះមាត្រា98គឺជាមាត្រាដែលនិយាយអំពីការធ្វើនិងការយល់ព្រមលើឯកសារគណនីជាហັດនោះមាត្រា98ហ្នឹងគឺចោលមិញទៅពីអានយកទៅតែម្ដងបងប្អូនអត់ដឹងថាមាត្រា98ធ្វើការធ្វើគឺជាអានតហើយអញ្ចឹងក្នុងនាមយើងជាអានជាអ្នកអានបងប្អូនស្ដាប់គឺកថាខណ្ឌទី1នៃមាត្រា98ដែលមាត្រា98នោះដែលមាត្រា98នោះគឺនិយាយអំពីការធ្វើនិងការយល់ព្រមឬឯកសារកណិជាអត់ដែលសុភាបានអានជូនបងប្អូនមានកខគោខមកខគោខអាមិញនោះណាប៉ុណ្្នឹងឯងណាចុះអានេះគឺដូចជាគាត់មានអ្នកធ្វើពិនិត្យទៅលើអភិបាលហ្នឹងហើយត្រួតពិនិត្យទៅលើឯកសារដែលជាឯកសារកណណនីជាអត់ណាអញ្ជើញបន្តទៀតបាន2ការត្រួតពិនិត្យដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើនេះអ្វីដែលបាននិយាយអបាញ់មិញហ្នឹងណាត្រូវធ្វើឡើងមុនមហាសន្និបាតសាមញ្ញរបស់សមាជិកបានន័យថាឯកសារគណនីនិងការត្រួតពិនិត្យទៅលើឯកសារគណនីជាអាចនឹងត្រូវទៅធ្វើឲ្យបានមុនមហាសន្និបាតសមាជិកយើងហៅថាមហាសន្និបាតសាមញ្ញដែលមហាសន្និបាតសាមញ្ញគឺធ្វើមួយដងក្នុងមួយឆ្នាំចា៎ហើយវាតកតងមកសល់មួយថ្ងៃមួយទៀតដែលពួកយើងនិយាយថានៅក្នុងមហាសន្និបាតសាមញ្ញសមាជិកគឺមានសិទ្ធិនៅក្នុងការសម្រេចអញ្ចឹងហើយបានជាឯកសារគណនីជាអាចនេះគឺត្រូវធ្វើឲ្យបានមុនមានការបើកមហាសន្និបាតសាមញ្ញរបស់សមាជិកអញ្ចឹងមានប៉ុណ្ណឹង3អភិបាលត្រូវដាក់ជូនអ្នកត្រួតពិនិត្យនៅឯកសារដែលបានកំណត់នៅក្នុងចំណុចនីមួយនីមួយនៃកថាខណ្ឌទី1មាត្រា98ដែលមាត្រា98នេះគឺនិយាយអំពីការធ្វើនិងការយល់ព្រមលើឯកសារគណនីជាអាចនៃក្រមនេះយ៉ាងតិច5សប្តាហ៍ឲ្យត្រូវដាក់ឯកសារលម្អិតភ្ជាប់ជាមួយយ៉ាងតិច3សប្តាហ៍មុនការចាប់ផ្ដើមការត្រួតពិនិត្យរបស់អ្នកត្រួតពិនិត្យអញ្ចឹងកន្លែងចំណុចទី3ហ្នឹងចង់បញ្ជាក់ថាអភិបាលនៃនីតិបុគ្គលហ្នឹងនៃក្រុមហ៊ុនហ្នឹងត្រូវតែដាក់នៅឯកសារដូចបានបញ្ជាក់នៅក្នុងកថាខណ្ឌទី1នៃមាត្រា98ខ្ញុំគាត់តែចង់រំលឹកបងប្អូនថាឯកសារអីខ្លះគឺតារាងតុល្យកម្មរបាយការណ៍ចំណេញខាតរបាយការណ៍អំពីកិច្ចការនិងសេចក្តីព្រៀងនៃសេចក្តីសម្រេចអំពីការចាត់ចែងប្រាក់ដែលនៅសល់ឬដំណោះស្រាយចំពោះការខាតបង់គឺអភិបាលត្រូវដាក់ឯកសារហ្នឹងជូនអ្នកត្រួតពិនិត្យចា៎ឲ្យបានយ៉ាងតិចណាស់5សប្តាហ៍
មុនចានឹងឯកសារលំអិតជាប់ជាមួយធម្មតាអតារាងតលយកាហ្នឹងឧទាហរណ៍តារាងតលយកាហ្នឹងគឺនិយាយតែអឺជាចំណុចសំខាន់សំខាន់ឧទាហរណ៍ថាឡាននៅក្នុងក្រុមហ៊ុនយើងហ្នឹងតម្លៃទិញចូលមកប្រមាណតម្លៃវាត្រូវបើថាជាតម្លៃវាលក់នឹងលក់ចេញប្រមាណយើងហៅថាជាតារាងតលយកាអញ្ចឹងវាបានព្រមតែជាចំណុចគោលគោលថាអូមានឡានមានសម្ភារៈអីផ្សេងផ្សេងអាស្រ័យតើតើក្រុមហ៊ុនរបស់យើងនឹងគឺធ្វើទៅលើខាងអីដែលយើងត្រូវតែធ្វើបញ្ជីពីតលយកាថ្លៃទិញចូលហើយនឹងត្រូវលក់ចេញនឹងហើយនឹងមានភាគហ៊ុនខ្លះគឺគេចូលមកជាទ្រព្យសម្បត្តិគេមិនចូលមកជាប្រាក់អញ្ចឹងឧទាហរណ៍ប៉ុណ្ណឹងថាអភិបាលគឺត្រូវតែដាក់នៅឯកសារទាំងអស់នឹងដែលបានរៀបរាប់កខកូខូដោយបាន3សំដោះ5សប្តាហ៍ទៅដល់អ្នកត្រួតពិនិត្យហើយនឹងមានរយៈពេល3សប្តាហ៍បញ្ជូនឯកសារលំអិតមួយមួយចាឧទាហរណ៍របាយការណ៍ចំណេញខាតអញ្ចឹងវាគ្រាន់តែជារបាយការណ៍មួយថាអូចំណេញខាតប្រមាណឧទាហរណ៍មួយឆ្នាំក្នុងពេលមួយឆ្នាំនឹងបណ្ដៃវាត្រូវមានឯកសារល្អិតល្អិតរបស់វាតាមប្រចាំខែអ្នកដែលធ្វើខាងគណនេយ្យអ្នកដែលធ្វើខាងទូទាត់លុយកន្លែងនេះងាយយល់ហើយវាត្រូវមានឯកសារគ្រប់គ្រងលម្អិតផ្សេងទៀតអញ្ចឹងអភិបាលគឺមានរយៈពេល5សប្តាហ៍បញ្ជូនឯកសារសំខាន់សំខាន់គេហៅឯកសារមេហើយនឹងមានពេល3សប្តាហ៍បញ្ជូននៅឯកសារលម្អិតភ្ជាប់ទៅជាមួយដាក់ទៅដល់អ្នកត្រួតពិនិត្យមុនពេលមានការបើកមហាសន្និបាតប៉ុណ្ណឹងនៅក្នុងចំណុចទី3ហឹមបងប្អូនអញ្ចឹងខ្ញុំគិតថាដូចជាមិនមានសុភាមានអីចង់ថែមបងចង់បងចង់បញ្ចប់ដល់មេត្រា100ណាដឹងហើយទៅត្រចង់បញ្ចប់មេត្រា100ណាបងប្អូនចឹងកន្លែងការទួលពិនិត្យឯកសារគណនេយ្យអាចនេះគឺបងប្អូនដឹងហើយថាអ្នកដែលទួលពិនិត្យហ្នឹងគឺអ្នកទួលពិនិត្យមានអ្នកឈ្មោះថាអ្នកទួលពិនិត្យអ្នកហ្នឹងគឺត្រូវទួលពិនិត្យលើឯកសារហ្នឹងទៅលើអភិបាលហើយទី2អ្នកទួលពិនិត្យហ្នឹងគឺគាត់ទួលពិនិត្យទៅលើអ្វីដែលបានធ្វើមុននឹងមានមហាសន្និបាតសមាជិកហើយមួយទៀតគឺគាត់ត្រូវទួលពិនិត្យទៅលើអភិបាលចំពោះឯកសារនានាដែលបានសរសេរនៅក្នុងមាត្រា98ផងហើយបានន័យថាបើគាត់ធ្វើការត្រួតពិនិត្យធ្វើម៉េចឲ្យបាន5សប្តាហ៍យ៉ាងតិចមុននឹងដាក់ឯកសារលម្អិតនឹងជូនទៅការត្រួតពិនិត្យជាចុងក្រោយនោះអញ្ចឹងចំណុចទី4អ្នកត្រួតពិនិត្យត្រូវដាក់ជូនអភិបាលនៅរបាយការណ៍នៃការត្រួតពិនិត្យបានគាត់ដើរត្រួតពិនិត្យហើយតែមកយកឲ្យបញ្ជីរបាយការណ៍ដែលគាត់បានត្រួតពិនិត្យរកឃើញថាបានអីយកទៅឲ្យអភិបាលវិញក្នុងរយៈពេល4សប្តាហ៍គិតពីថ្ងៃដែលខ្លួនបានទទួលឯកសារដែលកំណត់នៅកថាខណ្ឌទី3ខាងលើសុភាពបកស្រាយខាងលើដោយមិនរាប់បញ្ចូលនៅឯកសារលម្អិតភ្ជាប់ជាមួយទេបានន័យថាគឺនិយាយពីឯកសាររបាយការណ៍ឯកសារលម្អិតគឺអានឹងចាំផ្សាយក្រោយអីក៏បានដែរប៉ុន្តែគឺធ្វើម៉េចឲ្យបានរបាយការណ៍ទៅមុនអញ្ចឹងនេះគឺមាត្រា99រដ្ឋប្រវេនេះបងប្អូនកន្លែងនេះជាសរុបមកវិញថាបើបងប្អូនចង់បើកក្រុមហ៊ុនណាចង់បើកក្រុមហ៊ុនអីមួយគឺបងប្អូនធ្វើអាបញ្ជីទួលប្រណិតនេះវាល្អខ្លាំងណាព្រោះធ្វើឲ្យយើងនឹងអាចធ្វើការងារមិនច្រឡោះប្រហោងវាអត់ប្រហោងចំពោះឯកសារច្បាប់នានាណាបងនាងរតនាអូយបាត់ទៅណាយូរម្លេះប្រហែលជាបងមានសេចក្តីសុខសប្បាយធម្មតាទីដឹងបងសុខសប្បាយយ៉ាងណាដែរ
តោះឥឡូវខ្ញុំសូមចូលមេតា100ណាបងប្អូនបងប្អូនមានសំណួរតើទៅនឹងរត់វេនេះវាជាច្បាប់បច្ចេកទេសក៏ប៉ុន្តែបើយើងរៀនចេះទៅនឹងឲ្យយើងយល់អំពីអំណាចខ្លួនឯងយល់អំពីអំណាចគ្រួសារនិងយល់អំពីអំណាចនៃការបាក្រុមហ៊ុនណាឬក៏របៀបការពារទ្រព្យសម្បត្តិឯកជនខ្លួនឯងបងប្អូនអាចរៀនច្បាប់នេះហើយចេះការពារទ្រព្យសម្បត្តិឯកជនខ្លួនឯងបងពើប្រៀបមេត្រា100នៃរដ្ឋបវេនីការបង្ហាញជាសាធារណៈនៅឯកសាគណនីជាអាចការបង្ហាញជាសាធារណៈគឺការផ្សាយឲ្យសាធារណជនឲ្យមនុស្សទូទៅបានដឹងនៅឯកសារគណនីជាអាចខាងលើ1នីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតត្រូវរក្សាទុកឯកសារដែលបានកំណត់នៅក្នុងចំណុចនីមួយនីមួយនៃកថាខណ្ឌទី1មេត្រា93មេត្រា98មិញហ្នឹងគឺកថាខណ្ឌទី1គឺការធ្វើនិងការយល់ព្រមលើឯកសារគណនីជាអាចណាអាហ្នឹងមេត្រា98ហ្នឹងរបាយការណ៍នៃការត្រួតពិនិត្យក្នុងអំឡុងពេល5ឆ្នាំចាប់ពីពេលដែលរបាយការណ៍នៃការត្រួតពិនិត្យនោះត្រូវបានដាក់ជូនអភិបាលនៅទីស្នាក់ការកណ្ដាលហើយត្រូវរក្សាទុកចម្លងឯកសារនោះក្នុងអំឡុងពេល3ឆ្នាំនៅក្នុងទីស្នាក់ការសាខាអានេះវាគាត់តែចង់បញ្ជាក់ថាពេលដែលយើងបានធ្វើអារបាយការណ៍ប៉ានអ្នកត្រួតពិនិត្យគាត់បានធ្វើរបាយការណ៍ហើយប្រកាសជាសាធារណៈគឺគាត់ត្រូវទុកឯកសារនៅក្នុងការិយាល័យកណ្ដាល5ឆ្នាំឯការិយាល័យសាខាទុកបាន3ឆ្នាំប៉ុណ្ណឹងទេណាឯកសារដែលបានធ្វើពិនិត្យនឹងត្រូវទុក5ឆ្នាំវាមានប្រយោជន៍អញ្ចេះបងប្អូនឥឡូវបងប្អូនអាចត្រួតពិនិត្យអំពីរបៀបនៃការដែលក្រុមហ៊ុនមួយបើកហើយពេលក្រុមហ៊ុនមួយនឹងបើកហើយក្រុមហ៊ុននឹងគឺត្រូវតែមានបញ្ជីជាតលយៈការដូចជាចំណូលចំណាយធនធាននឹងបានមកពីណាណាណាគេវិនិយោគខ្លះយ៉ាងណាអញ្ចឹងពេលនោះគឺមានអ្នកត្រួតពិនិត្យមើលថាតើណាណាត្រួតណាគេចូលឲ្យលុយប៉ុន្មានណាគេត្រួតសម្បត្តិឯងត្រួតសម្បត្តិឯងត្រួតសម្បត្តិឯងធ្វើតលយៈការធ្វើបញ្ជីដែលដូចចែងនៅក្នុងមេត្រា98ដូចជារបាយការណ៍ចំណេញខាតរបាយការណ៍លម្អិតអំពីផែនការសកម្មភាពនៃការចំណាយហើយនឹងសេចក្តីព្រៀងនៃការសម្រេចទៅលើប្រាក់បំណាច់ដែលចែកគ្នាឬក៏ការខាតបង់ដែលត្រូវដោះស្រាយជាដើមនោះគឺអាបញ្ជីនឹងត្រូវទុកក្នុងការរយៈឡាយកដាលនឹង5ឆ្នាំកុំទួលយុទ្ធនានឹងតាមច្បាប់ហើយក្រោយ5ឆ្នាំចង់មានអាលីអាលុតអីអត់ដឹងទេប៉ុន្តែបើទុកក្នុងការរយៈឡាយសាខាទុកបាន3ឆ្នាំណាចំណុចទី2សុវិសុជ័យចំណុចទី2សមាជិកនិងម្ចាស់បំណុលរបស់នីតិបុគ្គលអាចទៀមទាមើលឯកសារដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើនេះឬទៀមទាឲ្យប្រគល់ឯកសារចម្លងដែលមានសេចក្តីបញ្ជាក់ឬឯកសារដកស្រង់នៃឯកសារទាំងនោះពីនីតិបុគ្គលនោះនៅក្នុងម៉ោងធ្វើការរបស់នីតិបុគ្គលនេះបានប៉ុន្តែក្នុងករណីដែលទៀមទាឲ្យប្រគល់ឯកសារចម្លងដែលមានសេចក្តីបញ្ជាក់ឬឯកសារដកស្រង់អ្នកទៀមទាត្រូវបង់សុហ៊ុយដែលបានកំណត់ដោយនីតិបុគ្គលនោះអញ្ចឹងក៏នៅក្នុងចំណុចទី2ថាសមាជិកនៃនីតិបុគ្គលឬក៏ម្ចាស់បំណុលនៃនីតិបុគ្គលនឹងណាអាចទៀមទាមើលឯកសារដូចនៅក្នុងចំណុចទី1បានបញ្ជាក់ដែលរួមមាន
ឯកសារការធ្វើនឹងការយល់ព្រមលើឯកសារគណនីជាអាក៏ឯកសារត្រួតពិនិត្យទៅលើរបាយការណ៍គណនីហ្នឹងណាអាចទៀមទាឲ្យមើលបានឬក៏ឲ្យប្រគល់ឯកសារចម្លងដែលបានបញ្ជាក់សម្ដោះដែលមានសេចក្តីបញ្ជាក់ឯកសារចម្លងដែលមានសេចក្តីបញ្ជាក់ចង់បញ្យល់ចេះថាឧទាហរណ៍ថាឯកសារដែលយើងដាក់តម្កល់នឹងគឺនីតិបុគ្គលគឺគេយកទៅទុកហើយឯឧទាហរណ៍ថាឯកសារនៃការផ្ទេរសិទ្ធិឧទាហរណ៍អញ្ចឹងព្រោះពួកក្នុងការបើកក្រុមហ៊ុននេះគឺមានភាគហ៊ុនខ្លះគឺគេចូលជាសម្ភារៈមិនចូលជានុយអញ្ចឹងបានន័យថាវាមានការផ្ទេរសិទ្ធិអញ្ចឹងបានន័យថាសមាជិកឬក៏ម្ចាស់បំណុលអាចសុំមើលឯកសារហ្នឹងឬក៏ទាមទារឲ្យប្រគល់ឯកសារចម្លងដែលមានសេចក្តីបញ្ជាក់បានន័យថាប្រគល់ឯកសារចម្លងពីឯកសារហ្នឹងបើមានសេចក្តីបញ្ជាក់ថានីតិបុគ្គលហ្នឹងគឺពិតជាបានប្រគល់ឯកសារចូលបញ្ជាក់ពីនីតិបុគ្គលដោយយើងមានសម្បត្តិកំណើតអញ្ចឹងណាបងប្អូនអញ្ចឹងពេលដែលយើងត្រូវប្រើសម្បត្តិកំណើតមិនយើងយកអាសម្បត្តិកំណើតដើមរបស់យើងដែលមានតែមួយហ្នឹងយកទៅប្រើទេគឺយើងត្រូវប្រើសម្បត្តិកំណើតដែលជាសេចក្តីចម្លងដែលបានបញ្ជាក់ពីឃុំឬក៏សង្កាត់អញ្ចឹងដូចគ្នាកន្លែងនេះចង់បញ្ជាក់ទៅបងប្អូនណាថាយើងអាចសុំមើលនៅឯកសារដែលបានតម្កល់នៅនីតិបុគ្គលនឹងបានហើយឯកសារដែលចម្លងហើយត្រូវមានសេចក្តីបញ្ជាក់ហ្នឹងគឺបើចង់បានដែលមានសេចក្តីបញ្ជាក់ត្រូវបង់សុហ៊ុយដូចនៅក្នុងចំណុចឯនេះបានបញ្ជាក់គាត់បើសុំមើលបានប៉ុន្តែបើត្រូវឲ្យធ្វើឯកសារចម្លងដោយមានសេចក្តីបញ្ជាក់ឬក៏ឯកសារដកស្រង់ចាអញ្ចឹងធ្វើតែបងសុហ៊ុយទៅដល់នីតិបុគ្គលនឹងហ្នឹងតាមលក្ខខណ្ឌរបស់គេខ្ញុំគិតថាមានប៉ុណ្ណឹងជាការបញ្ជាក់ជូននៅមាត្រា102លក្ខខណ្ឌដែលបងប្អូនចង់មើលឯកសារបើទោះបីជានេះគឺជាការបង្ហាញជាសាធារណៈនៅឯកសារនឹងក៏ដោយបងប្អូនចឹងខ្ញុំគិតថាយើងជាប់មាត្រា100ត្រឹមប៉ុណ្នេះតែជាសរុបរួមមាត្រា99 100ក្តីគឺនិយាយអំពីការត្រួតពិនិត្យលើឯកសារហិរញ្ញវត្ថុណាចឹងបងប្អូនចង់បើកក្រុមហ៊ុនរស់ស៊ីអីក្បួននៅទីនេះហើយចង់បើកយ៉ាងម៉េចបើកតាំងពីការចុះឈ្មោះចុះឈ្មោះដោយរបៀបណាបើសមាជិករបៀបណារៀបចំឯកសារច្បាប់រៀបចំបែបណារៀបចំហិរញ្ញវត្ថុរៀបចំហិរញ្ញវត្ថុដោយរបៀបណាគឺបានបញ្ចូលនៅទីនេះហើយហើយបងប្អូនអាចនឹងខ្វះខាតគំនិតអីដែលយល់ថាអ្វីដែលពួកខ្ញុំធ្វើនេះអាចជួយបានអាចជាបានណាបងប្អូនបើជាក្រុមហ៊ុនបើជារោងចក្របើអីគាត់ថាពួកខ្ញុំគឺចង់ព្យាយាមជួយតែណាដែលគាត់ជួយជាតែប៉ុណ្ណោះពួកខ្ញុំមិនទាន់មានឱកាសជួយមនុស្សទូទៅនៅឡើយទេចង់ណាតែបើយើងជួយជាតិបានគឺជួយមនុស្សទូទៅបានហើយមិនអញ្ចឹងការពារជាតិបានគឺការពារអ្នកទាំងអស់គ្នាបានហើយដូច្នេះពួកខ្ញុំសូមដើរប្រមូលអ្នកណាដែលស្រឡាញ់ជាតិដែរដូចនៅទីតាំងភូមិសាស្ត្រនេះអញ្ចឹងពួកយើងមកជួបជាមួយបងលីដាទុំនៅទីនេះបងសឿនសាតបងមឹមបងសុកុងកម្ពុជាដែលគាត់បានពេញដីនៅទីនេះហើយពួកយើងមកជួយឥឡូវនេះធ្វើឲ្យដីនៅជុំវិញនេះគឺកំពុងតែមានសម្រស់ហើយយើងភ្ជួរតាមស្មៅតាមពោតតាមដំឡូងតាមអលឹកតាមជាតិតាមរូបជាតិនានាហើយអាចចងបានរហូតដល់តែ5គ្រួសារ6គ្រួសារឯណោះហើយជួយគ្នាទៅវិញទៅមក
ដែលថាបែកបាក់សាមគ្គីរបស់ជាតិរលត់រលាយសាមគ្គីជាតិរស់នោះឥឡូវនេះវាបានប្រមូលដុំហើយនៅសៀមរាបយើងបានជួយប្រមាណជា9គ្រួសារហើយ9គ្រួសារមកគ្រួសារគេមកជុំ5អ្នកដែរចឹងវាអាចជិត50អ្នកដែរហើយជួយនេះមិនមែនជួយតែចំនួនហ្នឹងទេជួយហ្នឹងគឺកូនគាត់នឹងចេះស្រឡាញ់ជាតិកូនគាត់នឹងមានស្មារតីចំពោះជាតិទៀតអញ្ចឹងនេះគឺជាក្បួនជួយតចំនួនណាតែយើងធ្វើជាម្ចាស់ការទៅលើជីវភាពយើងហើយគេចង់ដូចឆក់ប៉ាន់យើងមិនបានបងប្អូនស្អែកយើងនឹងចូលដល់កថាភាគទី2អំពីនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតម្ដងអញ្ចឹងនិយាយរឿងអំពីរបៀបរស់ស៊ីជាលក្ខណៈគ្រួសារតើការរស់ស៊ីជាលក្ខណៈគ្រួសារបើយ៉ាងម៉េចបិទយ៉ាងម៉េចដោះស្រាយបញ្ហាយ៉ាងម៉េចសោភីនៅទីនេះនឹងស្រូននៅក្បែរហ្នឹងសូមអនកាយវិចារមានចិត្តក៏អត់ផៃមកគុំលាជម្រាបលាកាប់ខ្លួនមកបន្តិចណា